្ពុជាចម្រាញ់មាសបានចិត្ត13តោននៅក្នុងខេត្តមណ្ឌលគិរីលោកអឹងនីប៉ូឡាអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលបានលើកឡើងនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2024ថាគិតត្រឹមថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2024កម្ពុជាចម្រាញ់មាសបានចិត្ត13តោននៅក្នុងខេត្តមណ្ឌលគិរីលោកបានលើកឡើងថានៅក្នុងនោះក្រុមហ៊ុន Renaissance Mineral ផលិតបាន807ដុំស្មើនឹងប្រមាណ 12,536 គីឡូចំណែកឯក្រុមហ៊ុនរងឆេងផលិតបាន12ដុំស្មើនឹងប្រមាណ22គីឡូគូបញ្ជាក់ថាក្រុមហ៊ុន Renaissance Mineral គឺជាក្រុមហ៊ុនទី1ដែលបានចាប់ផ្ដើមធ្វើអាជីវកម្មរ៉ែមាសនៅកម្ពុជាជាលក្ខណៈឧស្សាហកម្មតាមស្តង់ដារអន្តរជាតិដោយក្រុមហ៊ុននេះបានចម្រាញ់មាសដុំពាក់កណ្ដាលសម្រេចដែលមានអត្រាមាស 90% សូមបញ្ជាក់ថាបច្ចុប្បន្នកម្ពុជាមានក្រុមហ៊ុនចម្រាញ់រ៉ែមាសចំនួន10នៅក្នុងនោះរួមមាន1ក្រុមហ៊ុន Renaissance Mineral Cambodia LTD ស្ថិតនៅខេត្តមណ្ឌលគិរី2ក្រុមហ៊ុន Sinsan ស្ថិតនៅខេត្តព្រះវិហារ3ក្រុមហ៊ុន Delcom Cambodia ស្ថិតនៅខេត្តព្រះវិហារ4ក្រុមហ៊ុនរងឆេងស្ថិតនៅខេត្តមណ្ឌលគិរី5ក្រុមហ៊ុន Genesis Mining Energy Development Co Ltd ស្ថិតនៅខេត្តក្រចេះ6ក្រុមហ៊ុន Let Cheng Money Development Co Ltd ស្ថិតនៅខេត្តកំពង់ធំ7ក្រុមហ៊ុន Phu Phuan ស្ថិតនៅខេត្តបាត់ដំបង8ក្រុមហ៊ុន Cambodia K88 ស្ថិតនៅខេត្តកំពង់ធំ9ក្រុមហ៊ុន Irian Toll Wisdown ស្ថិតនៅក្នុងខេត្តរតនគិរីនិង10ក្រុមហ៊ុន Mesco Gold ស្ថិតនៅខេត្តរតនគិរី